捉不住影，一追趕變更深，前行仍無盡處。人間太大，萬個可能怎猜算誰共你我相遇？真知錯不止到此，想改變歷史，改寫故事，命裏創傷，為何沒法追知？anhทำแบบนั้นป้าanhอัดมาវិញទេពេលនេះគេទៅនៅជាមួយនឹងប្រពន្ធគេយ៉ាងមានក្តីសុខគ្មាននរណាចាំយើងបានទេយើងស្លាប់តែពីរនាក់ទៅអត់ទេនឹងជាប្រពន្ធដើមនឹងជាប្រពន្ធរបស់ប៉ាឯងនឹងជួលខ្ញុំឲ្យតែញ៉ែម៉ាក់របស់ឯងឲ្យចេញពីប៉ារបស់ឯងធ្វើឲ្យក្រុមគ្រួសាររបស់ឯងបែកបាក់ឯងជួលដែរទេអាភ្លឺតែឯងទៅច្បាស់នេះក៏ព្រោះតែធ្វើដៃនាងហើស៊ឺជួនចេញភ្លាមមកហើស៊ឺជួនចេញមកប៉ាគេចេញខ្ញុំមករកនាងឈួតនឹងនាងធ្វើបាបបាក់ខ្ញុំធ្វើឲ្យខ្ញុំបែកពីប៉ាដានថៃគុំឈឺឆៅអីមកចេញគេស្រឡាញ់វាខ្លួនឯងបានត្រូវវាបោកពាក់ព័ន្ធអីជាមួយខ្ញុំនាងធ្វើឲ្យម៉ាក់ខ្ញុំបាត់បង់គ្រប់យ៉ាងធ្វើឲ្យខ្ញុំទៅជាបែបហ្នឹងនេះឯងឈួតទេមនុស្សអាក្រក់បែបហ្នឹងប៉ានឹងជួយវាទៀតចង់បន្ទោជើងទៅកុំធ្វើអីគេធ្វើបាបការពិតអ្នកណាជាអ្នកធ្វើបាបអ្នកណាទៅគេអ្នកបំផ្លាញខ្ញុំប៉ានឹងការពារគេទៀតទៅវិញសិនទៅល្ងាចចាំតែជ័យគ្នាខ្ញុំមិនទៅប៉ាគិតតែកាន់ជើងពួកគេខ្លាចពួកគេណាខ្លាចពួកគេរស់គ្មានក្តីសុខហើយចុះខ្ញុំវិញនោះប៉ាដែលគិតថាខ្ញុំរស់ដល់ធំយ៉ាងម៉េចដែរទេខ្ញុំចង់ឲ្យប៉ាអោបខ្ញុំតើប៉ាអោបខ្ញុំដែរទេគេនិយាយតាមមួយម៉ាត់ប៉ាក៏កិច្ចមុខមិនព្រមជួបខ្ញុំទៀតសូម្បីតែហៅថាប៉ាក៏រងចាំឲ្យគ្មានមនុស្សសិនដែរខ្ញុំគឺជាកូនប៉ាណាធ្លាប់គិតទេថាខ្ញុំត្រូវការឪពុកមានទុកខ្ញុំជាកូនដែរទេប៉ាធ្វើឲ្យខ្ញុំកើតមកធ្វើអីមិនក៏ប៉ាបោះបង់ខ្ញុំចោលមិនក៏បោះបង់ខ្ញុំចោលអញ្ចឹងឡើងគេទៅខ្ញុំផ្ដោះប៉ូលីសដានថៃស្ងប់អារម្មណ៍សិនទៅកុំធ្វើបែបនឹងអីដាក់កុំអីដាក់អត់ឆាប់រត់ទៅស្លាប់ហើយអូនសម្លាញ់ចាំមិនហើយអូនសម្លាញ់មិនអីទេយ៉ាងម៉េចហើយអូនសម្លាញ់តែចាំម៉ែមករបាញ់ធ្លាប់ពលឺចណ្ដើរនៅពេលនេះពេទ្យកំពុងតែពិនិត្យមិនដឹងថាយ៉ាងម៉េចនោះទេប៉ាបងមកចាំម៉េចហើយមិនអីមកបានខ្ញុំទៅជប់បង្រៀនខៃយូប្រាប់ថាអ៊ំស្រីមានរឿងទៅបើកខ្ញុំជូនមកភ័យសង្ស្លាមប៉ាប្រាប់ថាមកចូលមន្ទីរពេទ្យសំណាងដែលដុកទ័របើកឡានជូនមកការពិតមានរឿងអីទៅមែនហើយប៉ាការពិតមានរឿងអីទៅសុកមិនក៏មកធ្លាក់ទៅលើចណ្ដាអ្នកណាជាសាច់ញាតិរបស់ហឺស៊ឺជួនខ្ញុំជាស្វាមីអ្នកជំងឺ
ខ្ញុំបានពិនិត្យហើយខួរក្បាលគ្មានប៉ះពាល់រាងកាយផ្នែកខ្លះមិនអីតែឆ្អឹងក៏ជើងបាក់ពួកយើងនឹងធ្វើការវះកាត់ហើយធ្វើកាយសម្បទាមួយរយៈប្រកាសជាណា អរគុណលោកគ្រូពេទ្យ ទៅជួបអ្នកជំងឺបានតែកុំយូរពេកប្រយ័ត្នកុំឲ្យកម្រើកឲ្យសោះណា ដឹង អរ ហើយ គុណហើយគ្រូពេទ្យ ម៉ាក់ចាំមិនដែរ ដានខែគឺដានខែឆាប់ចាប់គេទៅ ដានខែអីម៉ាក់និយាយអី ដានខែចូលទៅផ្ទះយើងចង់សងសឹងពេលដំបូងគេយកមកជួយចាក់ថ្នាំមកចាក់ម៉ាក់ប៉ាច្រើនគេចេញគេក៏ច្បាច់កប៉ាម៉ាក់ទៀងគេចេញម៉ាក់រត់ទេប្តឹងប៉ូលីសគេផ្ទះទូរស័ព្ទចេញរួចហើយម៉ាក់ក៏ចាប់គេជាប់ប៉ាប្រាប់ឲ្យម៉ាក់រុនម៉ាក់ក៏រុនម៉ាក់ចេញទៅប្តឹងប៉ូលីសគេក៏ដេញតាមម៉ាក់ដេញតាមរហូតម៉ាក់រត់មកដល់រូងនៅនឹងមុខរូងសុកមានអ្នកច្រើនម៉ាក់ធ្លាក់ពីលើជណ្ដើរពេលម៉ាក់មើលទៅក៏ឃើញគេឈរត្រង់នឹងរឹកពីគួរឲ្យខ្លាចណាស់ ចិត្តសិនទៅដានខែមិនធ្វើបែបហ្នឹងទេ កុំជឿសួរគេមើលទៅ ប៉ាប្រាប់មក មែនហើយ ត្រូវប្រញាប់ចាត់ការណាឆាប់ទៅចាប់គេមិនអញ្ចឹងខាងយើងនឹងមានគ្រោះថ្នាក់ហើយក ុំកម្រើកតិចប៉ារបួសទៅប្រការដែលសំខាន់បំផុតនៅពេលនេះគឺត្រូវវះកាត់ឲ្យរួចសិនទៅ ពួកលោកចេញសិនទៅយើងវះកាត់ហើយ ប្រញាប់ឡើងណាឆាប់ចាប់គេឲ្យបានដឹងទេការពីប៉ាការពីប្អូនស្រីយល់ទេ បងដានខែធ្វើបាបម៉ាក់បែបនេះបងឆាប់ចាប់គេដាក់គុកទៅ អីចាលោកអើយកុំតែសាចាំមើលឲ្យម៉ាក់វេកាត់សិនចាំសួរថាមានរឿងអីម៉ែនេះម៉ាក់និយាយរតរតប់ណាស់ នៅសួរទៀតទេពេលហ្នឹងប៉ាក៏នៅដែរប៉ាក៏ឃើញគិតចង់ដោះលែងគេហ៎ ការពិតប៉ាមិនបានឃើញដានខែច្រើនម៉ាក់ឯឡើយនៅពេលដែលប៉ាទៅដល់ម៉ាក់ឯធ្លាក់ពីលើចណ្ដើរបាត់ហើយ ម៉ាក់ថាគេច្បាច់កប៉ាវិញនឹងស្លាប់ណាគិតចាប់ប៉ុណ្ណឹងហ៎ ចាំមួយសិនទៅកូនគឺធ្លាប់ដាល់អាស៊ីនក៏ខុសច្បាប់ហើយបើជើងប្តឹងទៀតគេនឹងស្លាប់ជឿមិនខាន ខ្ញុំមិនខ្វល់ទេគិតចង់ដោះលែងគេហ៎ អើណាទៅខ្ញុំចាត់ការចាំម៉ាក់វេកាត់ហើយចាំគិតថាធ្វើយ៉ាងម៉េចល្អទេ ឆាប់ចាប់គេ ឯ ទៅ ងជឿបងទៅនៅពេលនេះទៅបំពេញលិខិតពេទ្យជាមួយប៉ាសិនទៅណាចាប់ទៅ ឆាប់ចាប់គេទៅបង ឆាប់ទៅប្រយ័ត្នប្រយែងមើលប៉ាផងហើយមិនក៏ដានខែច្រើនម៉ាក់ខ្ញុំធ្លាក់ទៅលើចិនដាទោះជាគេស្អប់ក្រុមគ្រួសារយើងប៉ុណ្ណាស្អប់ម៉ាក់ខ្ញុំប៉ុណ្ណាក៏ដោយគេមិនធ្វើបែបនេះទេព្រោះខ្ញុំជាមិត្តភក្តិគេមិនបានទេខ្ញុំត្រូវទៅសួរគេ ខ្ញុំថានាងទៅក៏គេមិនលើកដែរ អាឡូខ្ញុំដានខែពេលនេះមិនលើកទូរស័ព្ទទេសូមផ្ញើសារជាសំឡេង ឯងនិយាយត្រូវណាស់តែក៏ឲ្យផ្ញើសារ មើលរយៈនេះដានខែចម្លែកពិតមែនគេគ្រប់គ្រងអារម្មណ៍មិនបានតាំងពីលើកមុនគេដាល់អាស៊ីនខ្ញុំក៏ផ្ដើមសើមសម្ព័ន្ធភាពរបស់ម៉ាក់នឹងគេ ខ្ញុំក៏ធ្វើយ៉ាងម៉េចមកខាងម៉ាក់មកខាងបងប្រុសហើយតាមពិតខ្ញុំព្យាយាមនៅកណ្ដាលគេនឹងម៉ាក់មករហូតសឹកដានខែបង្ករឿងបែបនេះធ្វើអីពេលនេះគិតយ៉ាងម៉េចទេម៉ែណៃមិញប៉ានិយាយថាគាត់អត់បានឃើញដានខែច្រើនម៉ាក់ខ្ញុំធ្លាក់ទៅលើចណ្ដាលទេឬមកពីម៉ាក់ខ្ញុំផ្លត់ជើងខ្លួនឯងទេ តែអ៊ំស្រីថាមានតែច្រើនគាត់ទម្លាក់ ខ្ញុំដឹងថាឱកាសមានមិនច្រើនតែក៏អាចទៅរួចស្ដាប់តែមួយខាងមិនទាន់ស្ដាប់ដានខែទេតែស្ដាប់សិនថាគេនិយាយយ៉ាងម៉េច ខ្ញុំអស់អីហើយលោកទៅវិញទៅ ជើងរបស់ឯងឈឺត្រូវមានអ្នកមើលថែទើបបានអញ្ចឹងហើយចាំស្អែកឃើញជូមកចាំខ្ញុំទៅអស់អីហើយឯងដេញសិនទៅ អ
ឯងមកតាមជើងឯងចង់ធ្វើអី ប៉ាគិតថាខ្ញុំធ្វើអីសម្រាប់ប៉ា ឯងមកតាមជើងមករហូតជើងមិនដឹងថាឯងចង់ធ្វើអ្វីទេជើងមិនដឹងថាឯងធ្វើបាបប្រពន្ធជើងឬមួយក៏អត់នោះ មើលមកខ្ញុំបែបនឹងផងខ្ញុំជាកូនប្រុសប៉ាណា កូនជើងមិនច្បាច់កោជើងនោះទេឯងវិតែច្បាច់កោជើងស្លាប់ហើយបើនៅឈួតបែបនឹងទៀតជើងមិនដឹងថាឯងធ្វើអ្វីទេនោះទេជើងសុំវល់ទៅដោះលែងពួកជើងទៅ ដោះលែងពួកប៉ាអញ្ចឹងពេលនេះអ្នកណាមកដោះលែងអ្នកណាទៅ ឯងកុំចូលមកណាយើងប្រាប់ឯងប្រពន្ធជើងធ្វើមិនត្រូវឯងមិនអាចធ្វើចឹងដាក់គេបានទេឯងធ្វើបែបនេះមិនទទួលស្គាល់ជើងគឺជាឪពុកហើយជើងក៏មិនទទួលឯងជាកូនដែរឯងចង់ធ្វើអី និយាយម្ដងទៀតមើលនិយាយម្ដងទៀតមើលចង់ធ្វើអីលោកអ៊ំយ៉ាងម៉េចទៅហើយ មិនអីទេលោកណាដែលមកស៊ឺប៉ៅ កុំបារម្ភមានខ្ញុំនៅហើយអ៊ំអីទេរកមនុស្សមកការពារអញ្ចឹងប៉ាទុកខ្ញុំជាស្អីឯងកុំចូលឲ្យសោះទុកថាធ្វើបាបមន្ត្រីណាសៀវប៉ៅឯងគ្មានពាក់ព័ន្ធទេបើចូលមកទៀតខ្ញុំលែងគួរសមហើយវាយទៅវាយខ្ញុំទៀតទៅខ្ញុំប្រាប់ឲ្យគេវាយខ្ញុំឲ្យស្លាប់ខ្ញុំស្លាប់ទៅប៉ានឹងលែងបានឃើញមុខខ្ញុំទៀតហើយ ស៊ឺប៉ៅបានហើយឯងទៅឯងធ្វើបែបនេះទាំងគ្រូសានិងលោកប៉ារួមទាំងឯងដែរឯងគិតឲ្យបានច្បាស់ទៅសងសឹកទៅមកដល់ខ្សែបញ្ហាពីណាចប់ សិញជាសានខ្ញុំគ្មានឪពុកដូចជាលោកទេខ្ញុំគ្មានឪពុកដូចជាលោកទេ ដូច្នេះគ្រប់កន្លែងកើតហេតុសុទ្ធតែមានផុសតាងតាមសភាពបរិស្ថានជួយឲ្យយើងរកចម្លើយបានដូចជាក្តីនេះ ហ្វាំងលឺជីនឯងមិនជឿចិត្តខ្ញុំខំទៅពិភាក្សានឹងឯងបែរជាសើបខ្ញុំចឹងមែនទេអូយលើកក្រោយយើងនិយាយអំពីទ្រឹស្ដីភាព stress ថ្ងៃនេះប៉ុណ្ណឹងសិនចុះជួបគ្នាលើកក្រោយទៀត ហ្វាំងលឺជីនឯងសើបខ្ញុំយើងលែងជាមិត្តភក្តិគ្នាទៀតហើយហ្វាំងលឺជីនខ្ញុំខំទុកឯងជាមិត្តភក្តិស្និទ្ធស្នាលបំផុតតែឯងទុកខ្ញុំជាជនល្មើសឯងមិនមែនជាមិត្តភក្តិខ្ញុំទៀតទេ អាឡាន់វីស្គីមកកាំង វេលីលើថានាងមានផ្ទៃពោះណា ថាយកមកខ្ញុំមិនមានផ្ទៃពោះកូនអញទេណា អូខេ
បានហើយ នាងមានគិតពីក្មេងក្នុងផ្ទៃទេមានផ្ទៃពោះហើយនៅផឹកស្រាទៀតចង់ឲ្យកូនស្លាប់អញ្ចឹង ឯងមិនបាច់បារម្ភពីខ្ញុំទេប្រុសនឹងវាលេងរវល់នឹងខ្ញុំហើយ នាងបានហើយគេមិនល្អជាមួយនាងតែក្មេងមិនខុសនោះទេ ក្មេងក្នុងផ្ទៃខ្ញុំជាស្រីទុកទៅមានប្រយោជន៍អីយ៉ាងម៉េចក៏គ្មានអ្នកណាស្រឡាញ់ដែរហើយឲ្យខ្ញុំកើតកូនមកធ្វើអី កូនស្រីវាយ៉ាងម៉េចមានបញ្ហាត្រង់ណា គេចង់បានកូនប្រុសមករហូតពេលគេដឹងថាខ្ញុំមានកូនស្រីគេមិននិយាយអីហើយក៏លែងខ្ញុំជាសហាយទេគេមានស្រីផ្សេងច្រើនទៀតត្រូវតែមានកូនជាមួយស្រីផ្សេងទៀតហើយ នាងយំចេះស្រែកទួញហើយខ្ញុំមកទាំងជប់ធ្វើ បងសម្លាញ់មកហើយយេខ្ញុំលែងផឹកទៀតហើយល្អណាស់ដែលបងមក កុំហៅខ្ញុំថាបងសម្លាញ់លែងខ្ញុំទៅលើកខ្ញុំឲ្យហើយសុំនាងចេញពីជីវិតខ្ញុំទៅ អ្វីបើលើកនេះខ្ញុំបានកូនស្រីតែខ្ញុំនឹងមានកូនប្រុសឲ្យបងទៀតលើកក្រោយពិតជាបានកូនប្រុសហើយបងកុំទៅ នាងឈួតទេខ្ញុំនឹងជឿម្ដងទៀតជើងបែកគ្នាហើយពេលនេះនាងស្លាប់រស់គ្មានអីពាក់ព័ន្ធជាមួយខ្ញុំទេ កុំអីបងសម្លាញ់កុំអីបងសម្លាញ់ លែង ណែជាប្រុសអត់នាងយ៉ាងម៉េច អញ ហើយ ក៏មិនចេះបងសម្លាញ់ ខ្ញុំចិត្តដល់ហើយចាំសិនទៅមនុស្សល្អចាំខ្ញុំនេះទិញកាបូបថ្មីឲ្យចុះមែនហើយ ទេរងណាណាបាក់ទ្វារភ្លាមនៅទៅរកស្រីផ្សេងទេបាក់ទ្វារភ្លាមបាក់ទ្វារ នាងចង់ធ្វើ លោកមានស្រីផ្សេងទេ មែនហើយយ៉ាងម៉េច វាជាអ្នកណាវាជាអ្នកណាអូ ជប់ឡានហេចាំទៅជប់ឡានហុយកុំឲ្យខ្ញុំឃើញមុខឯងទៀតឲ្យសោះ គេតត់ខ្ញុំចោលហើយខ្ញុំគ្មានសល់អីទេម៉ែពេទ្យថាកុំឲ្យដើរច្រើនពេកយល់ ដឹង ទេ ហើយនិយាយច្រើនណាស់ ម៉ាក់ពេលដល់ផ្ទះម៉ាក់កុំខ្វល់អីទៅបន្ទប់សម្រាប់ទៅទុកឲ្យខ្ញុំនិងប្អូនជាអ្នកធ្វើគ្រប់យ៉ាង ម៉ាក់អត់ទៅផ្ទះទៅប្តឹងប៉ូលីស ម៉ាក់ខ្ញុំប្រាប់ហើយថាខ្ញុំអ្នកចាត់ការ ម៉ាក់គិតច្រើនថ្ងៃហើយម៉ាក់ប្តឹងប៉ូលីសមិនដឹងថាគេត្រឡប់មកបង្ករឿងទៀតពេលណាពីពេលនេះទៅយើងរស់មិនបានសុខទេ អញ្ចឹងខ្ញុំសួរបន្តិចថ្ងៃហ្នឹងមិនបានឃើញផ្ទាល់ភ្នែកទេមែនទេថាដានខាជាអ្នកច្រានម៉ាក់ គេច្រានម៉ាក់ពីក្រោយម៉ាក់ឃើញយ៉ាងម៉េចកើតពេលម៉ាក់ធ្លាក់ទៅហើយម៉ាក់បែរទៅមើលគេឈរនៅនឹងមិនមែនគេជាអ្នកណាទៅ ចុះពេលហ្នឹងមានអ្នកណាឃើញដែរឬក៏អត់ មិនក៏ឯងសួរបែបនេះហ៎ឯងមិនជឿម៉ាក់ទើបឯងសួរចម្លើយហ៎ពេលនេះខ្ញុំជាជនរងគ្រោះជាម៉ាក់ឯងណាពេលនេះហើយឯងនៅជួយគេទៀត បងកុំធ្វើឲ្យម៉ាក់ខឹងអី ខ្ញុំមិនធ្វើឲ្យម៉ាក់ខឹងទេខ្ញុំជាប៉ូលីសខ្ញុំមើលទៅតាមគោលការណ៍របស់ប៉ូលីសទោះម៉ាក់ទៅប្តឹងគេក៏សួរបែបនេះដែរ ឯងចង់ថាតតម៉ាក់មានភ្នែកក្រោយឬថតរូបបានទៅប្តឹងបានណាបើបែបនេះមិនបាច់ប្តឹងទេពេលនេះមិនបាច់ធ្វើអីឲ្យម៉ាក់អង្គុយស្ងៀមចាំឲ្យគេមកអុកឡុកមករករឿងយើងទៀតចង់បែបនេះមែនទេ មិនមែនទេម៉ាក់កុំខឹងអីខ្ញុំគ្រាន់តែចង់ឲ្យម៉ាក់ដឹងថាបើម៉ាក់គិតថាដានខាច្រានម៉ាក់ទម្លាក់ប៉ូលីសមិនទទួលបណ្ដឹងទេទោះជាចាប់ដានខាទៅចង់ក្រោយផលតាំងមិនគ្រប់ក៏ត្រូវដោះលែងគេខ្ញុំដឹងថាម៉ាក់គិតថាដានខាគ្រោះថ្នាក់តែបើម៉ាក់ធ្វើបែបនេះមានតែបញ្យូដានខាម៉ាក់កាន់តែមានគ្រោះថ្នាក់ណា បែបនេះជាងក៏យ៉ាប់ហើយ ម៉ាក់ខ្ញុំឲ្យអង្គភាពស៊ើបអង្កេតមើលកាមេរ៉ាឲ្យហើយឬមួយអ្នកនៅម្ដុំនឹងបានឃើញហេតុការណ៍សម្រាប់ថាម៉ាក់ស្ងប់ចិត្តសិនទៅកុំធ្វើអ្វីផ្ដេសផ្ដាសរឿងនេះពិតជាដោះស្រាយបាន មែនហើយធ្វើឡានជួយត្រូវណាស់មានផតតាំងសឹងចាំនិយាយគ្នាមើលទៅគេលែងមករំខានជើងទៀតហើយនៅមានខ្ញុំណាសម្រាប់ទៅចាំតិចណាខ្ញុំទៅចាស់ទឹកឲ្យ មិនបាច់ទេលោកទៅ ឲ្យខ្ញុំទៅណា លោកថាទៅចិនមែនទេមានកូនស្រី2នាក់នៅជាមួយបានហើយ ឯងឈឺដល់ថ្នាក់នេះកូនស្រីមួយថែមិនបានរហូតឡើយពេលនេះឯងត្រូវមានអ្នកនៅក្បែរមើលថែការពារហើយបើឯងចង់ឲ្យខ្ញុំទៅពិតមែននោះខ្ញុំទៅក៏បានដែរ
លោកលះបង់ឲ្យខ្ញុំដល់ថ្នាក់នេះបើខ្ញុំនៅដេញលោកទៅខ្ញុំធ្វើមិនត្រូវហើយ ជាប្តីប្រពន្ធកុំប្រកាន់គ្នាយូរពេកអី មិនបន្ទោសដែលខ្ញុំបំផ្លាញកូនប្រុសលោកទេ បន្ទោសអីទៅមានកន្លែងណាគូបន្ទោសទៅ ជីវិតខ្ញុំស៊ីនយសានធ្វើរឿងខុសមកជាច្រើនមានតែរឿងពីរដែលធ្វើត្រូវរឿងដំបូងរៀបការជាមួយឯងរឿងទី2គឺធ្វើខុសហើយចេះត្រឡប់មកផ្ទះវិញសុំទោសណាកុំហកគ្រប់យ៉ាងមកពីរូបខ្ញុំសំណាងណាស់ដែលឯងទ្រាំជាមួយនឹងប្តីជូចិត្តដូចជាខ្ញុំម្នាក់នេះបានធ្វើជាមិនដឹងរឿងដើម្បីឲ្យខ្ញុំមកផ្ទះវិញសង្ឃឹមថាឯងឲ្យឱកាសខ្ញុំម្ដងទៀតអភ័យទោសឲ្យខ្ញុំផងទៅខ្ញុំសុំនៅទីនេះជាផ្ទះរបស់ខ្ញុំណា និយាយច្រើនណាស់ខ្ញុំសពុនជើងហើយណា បានសម្រាប់ទៅណាមកខ្ញុំជួយមកអត់ធ្នប់ណាសម្រាប់ទៅសម្រាប់ណាចាំខ្ញុំទៅធ្វើម្ហូបឲ្យ ប៉ា ឃើឡានមកចំពីល្មមមកភ្លួនតិចទៅ បាន យ៉ាងមិនដែររសជាតិ បានតែប្រៃបន្តិចខុសពីម៉ាក់ធ្វើបន្តិចប៉ុណ្ណោះ ហើយកុំសាច់ប៉ាអីខានធ្វើម្ហូបមកជូរឆ្នាំហើយបែបនេះទៅរួចទ្រាំសិនទៅ ប៉ាជាគ្នាវិញហើយ នៅទីមកផុតរឿងនេះក៏បានកន្លងហួស អញ្ចឹងល្អហើយខ្ញុំនឹងមានរឿងពិបាកចិត្តតិចអើប៉ានៅខាងនឹងដណ្ខៃ មិនដឹងដែរថ្ងៃដែលគេមកផ្ទះនោះដូចជាចង់សម្លាប់មនុស្សមើលទៅគួរឲ្យខ្លាចណាស់ពេលដែលមកនៅមន្ទីរពេទ្យនោះគេក៏បានតាមម្ដងកន្លែងដែរប៉ាមិនដឹងថាគេចង់ធ្វើអ្វីនោះឡើយប៉ាក៏បាននិយាយខ្លាំងដើម្បីដេញគេទៅវិញគេខឹងខ្លាំងណាស់ក៏ទៅវិញប៉ាថាដោះស្រាយលែងបានហើយ ប៉ាក៏ដឹងថាគេកំពុងតែឈឺប៉ាគួរតែយកចិត្តគេមិនគួរជេរគេមិនគួរញុះញង់គេប៉ាជេរគេគ្រប់យ៉ាងមានតែកាន់តែយ៉ាប់ កូននិយាយត្រូវណាស់ថ្ងៃនឹងប៉ាពិតជាខ្លាចណាស់ប៉ាភ្លេចទៅថានៅពេលដែលនៅជាមួយគេមានក្តីសុខប៉ុណ្ណាពេលនេះជាមួយគេឬឡើងប៉ាគួរតែនិយាយជាមួយគេឲ្យបានច្រើនដើម្បីលួងគេតែប៉ាធ្វើឲ្យរឿងចាប់ជើងមុននៅពេលនេះមិនដឹងថាគួរធ្វើបែបណា សុំតើប៉ាខ្ញុំមិនគួរនិយាយបែបនេះទេខ្ញុំដឹងថាប៉ាក៏មិនចង់តែសុកគេធ្វើបែបហ្នឹងដាក់ម៉ាក់ប៉ាក៏ត្រូវការពារខ្ញុំយល់សុំតើ ប៉ាពិតជាខុសណាស់ អាឡូ ខ្ញុំតែរកគេរហូតឆាតតែគេមិនតិចតែគេមិនឆ្លើយតបសោះទៅសួរសារខ្មោចថ្ងៃនេះគេចូលប្រចាំការខ្ញុំកំពុងតែរកគេ ខ្ញុំថាពេលនេះនាងកុំទៅរកគេអីល្អជាង យ៉ាងម៉េចរឿងលើកមុនកន្លងផុតយូរហើយគេគួរតែជែកចិត្តហើយ ម្សិលមិញគេមកកំទេចអូហ្វីសខ្ញុំ មកទៅជាបែបនេះមានរឿងអី ពេលមានរឿងលើអ៊ំស្រីខ្ញុំឆ្លោះប្រាប់នាងថាកុំទៅស៊ើបរឿងដាន់ខែនិងម៉ាក់របស់គេអីពេលគេមករកខ្ញុំជុំមិញខ្ញុំកំពុងតែបង្រៀនគេចូលក្នុងអូហ្វីសរបស់ខ្ញុំពេលឃើញសុមីអស់ហ្នឹងដឹងថាខ្ញុំកំពុងតែស៊ើបគេប្រហែលជាមានកំហឹងខ្លាំងណាស់ ឯងស៊ើបរឿងអី ខ្ញុំសង្ស័យថាគេពាក់ព័ន្ធនឹងការស្លាប់របស់ម៉ាក់គេ មិនក៏ទៅជាអញ្ចឹងក៏សាបច្ចេកប្រាប់ថាម៉ាក់គេស្លាប់ដោយសារជំងឺហឺតរឺមិនគួរសង្ស័យទេ ឲ្យទៅមើលក្នុងបន្ទប់របស់ម៉ាក់គេបានឃើញបំពង់ថ្នាំដែលត្រូវជន់ដល់បែកថ្ងៃហ្នឹងយើងជួយគ្នាបោះសម្អាតបន្ទប់ដាន់ខែខ្ញុំឃើញបំណែកតូចមួយនៅបាតជើងរបស់គេដូចជាបំណែកបំពង់ថ្នាំណា បំណែកនឹងគឺជារឿងចៃដន្យទេដឹង ខ្ញុំនៅជួបថាពេលដែលម៉ាក់គេស្លាប់ពេលហ្នឹងដាន់ខែនៅកន្លែងកើតហេតុដែរ
ដូច្នេះគេគួរតែឃើញជំងឺម៉ាក់គេរើឡើង ឯងបានន័យថាបានខែឃើញម៉ាក់គេជំងឺរើតែក៏ចាត់បំពង់ថ្នាំមិនព្រមឲ្យមើលម៉ាក់ស្លាប់អញ្ចឹងហីគ្មានផ្លូវទេធ្វើបែបនេះជាឃាតកម្មណាគេធ្វើបែបនេះស្មើនឹងសម្រាប់ម៉ាក់គេមិនពិតទេ នេះអាចជាភាពទៅរួចដំបូងភាពអាចទៅរួចទី2គឺគេមិនប្រយ័ត្នជន់បំពង់ថ្នាំបែកតែពេលឃើញម៉ាក់គេជំងឺរើឡើងគេមិនរវល់មិនប្តឹងប៉ូលីសមិនជួយជីវិត ភាពអាចទៅរួចទី3គឺពេលគេចាត់បំពង់ថ្នាំបែកហើយគេក៏មកវិញបន្ទាប់មកម៉ាក់គេជំងឺរើគេមិនដឹងថាម៉ាក់គេជំងឺរើក៏ជួយមិនទាន់ ខ្ញុំចង់ឲ្យវាបែបហ្នឹងតែពេលដែលខ្ញុំស្គាល់គេថែមទាំងរយៈពេលមានរឿងជាច្រើនគេក៏ហក់ខ្ញុំច្រើនណាស់តើតើខ្ញុំបែងចែកសម្ដីខុសត្រូវគេមិនបានទៅហើយធ្វើឲ្យខ្ញុំត្រូវសង្ស័យគេ ឯងនិយាយបែបនេះឯងសង្ស័យតែគេសងសឹកតទៅហ៊ានធ្វើគ្រប់យ៉ាងដល់ថ្នាក់ច្រានម៉ាក់ខ្ញុំធ្លាក់ទៅលើចន្ទាអី មិនខ្ញុំសង្ស័យគេតែខ្ញុំគ្មានផុតតាមខ្ញុំមិនចង់ជឿទេថាដានខែដែលខ្ញុំស្គាល់គឺជាមនុស្សឈាមត្រជាក់ ដានខែដឹងថាឯងស៊ើបគេច្រឹកដូចគេមកជាលេងរវល់ជាមួយឯងហើយ នៅអូហ្វីសខ្ញុំគេប្រើឈាមសរសេរអក្សរគេថាយើងមិនមែនជាមិត្តភក្តិគ្នាទៀតទេ មិនក៏ទៅជាបែបនេះកើតពេលនេះគេសងតែខ្ញុំម្នាក់ទេខ្ញុំត្រូវបញ្ញាប់រកគេឲ្យឃើញ ប្រយ័ត្នផងណាគេពេលនេះអារម្មណ៍ប្រែប្រួលណាស់ ខ្ញុំដឹងខ្ញុំនឹងប្រយ័ត្នសម្ដី ខ្ញុំត្រូវគេជាមួយនាងល្អជាង ល្អណាស់ខ្ញុំចាំឯងនៅទីហ្នឹង រៀបរយហើយទុកឲ្យខ្ញុំចាត់ការហេជូឌីប្រាប់ឯងហើយនៅខាងក្រៅមានមនុស្សស្រីថាបជាពូនស្រីរបស់ឯងមិនឯងនិយាយសោះថាមានពូនស្រី ខ្ញុំដឹងហើយ អ្នកនាងប៉ូលីដាន់ខែកំពុងវះសំគ្មានពេលជួបទី គេនិយាយដល់សម្លេងបែបណា សំឡេងស្មើដូចធម្មតានឹងឯង រំខានជួយប្រាប់គេបន្តិចខ្ញុំចាំគេនៅទីនេះចាំឲ្យគេរួចរាល់ការងារចង់យូរប៉ុណ្ណាក៏ខ្ញុំចាំគេដែរអរគុណណា ចាបាន ជួបដានខែហើយនឹងខ្ញុំនៅចាំកំដរ បែនដានខែចាស់ធ្វើការហើយនៅ នៅទីនេះទៀតដានខែចេញទៅយូរមកហើយ គេចេញទៅពេលណា ពេលដែលចប់ការងារគ្រប់យ៉ាងជាងកន្លះម៉ោងហើយ អរគុណណាធ្វើយ៉ាងម៉េចទេគេមិនចង់ជួបមុខខ្ញុំទេយើងតាមគេទៅ គេចេញទៅយូរហើយតាមមិនទាន់ទេ ដែលខ្ញុំបារម្ភបំផុតគឺគេខំខ្លួនឯងហើយមិនប្រាប់នរណាថាមានរឿងអីបែបនេះមិនល្អដល់គេទេអញ្ចឹងទៅរកគេនៅផ្ទះទៅល្អទេ ណាហើយចុះគេតាំងចិត្តគេចមុខពីយើងទៅផ្ទះគេក៏គេមិនព្រមជួបយើងដែរ ហើយមករវល់គេអី នាងកុំគៀបគេអីពេលនេះគេមានអាការៈតតាំងនាងនិយាយអីក៏គេមិនស្ដាប់ដែរឲ្យគេរំសាយអារម្មណ៍បន្តិចទៅមិនចឹងទេបំណងល្អរបស់នាងនឹងក្លាយជារឿងអាក្រក់ ពេលនេះគួរធ្វើយ៉ាងម៉េចទៅ ពេលនេះមិនមែនចង្វាក់ល្អទេរកវិធីថ្មីទៅ អើយគិតអីនៅមានវិធីអីទៀតហាមិនបានទេតែញ៉ាំបាយសិនមិនក៏អញមុខបែបហ្នឹងអញធ្លាប់និយាយថាញ៉ាំបាយធ្វើខួរក្បាលធ្វើការរហ័សអញគិតអីចេញក៏ថាបានតែញ៉ាំបាយសិនមិនក៏នាំខ្ញុំមកញ៉ាំបាយនៅទីនេះ អាហារហាងនេះឆ្ងាញ់ណាស់ ពីឯងអញ្ចឹងអី សុំទោសកូនខុសតង់ទេដឹង សុំទោសខុសតុកឲ្យវិញតុកខាងនោះ សំទោស បាទអរគុណ អើយអស់ព្រលឹងអាលេងណែបងហើយបែបនេះបាច់ការហើយលេងសប្រៃហើយសំរៀបការផ្លត់ស្និទ្ធដឹង គូតែមិនអីទេស្រីនឹងដូចជាសប្បាយចិត្តណាស់ នាងរីករាយរៀបការជាមួយខ្ញុំទេ សម្រាប់ការនៅមកគ្រប់គ្នាបែបនេះសម្រាប់មែនទែនឆ្លើយមែនអត់ក៏ពិបាកទាំងពីរមិនដឹងជាធ្វើយ៉ាងម៉េច តាមពិតលើកមុនខ្ញុំដាត់នាងញ៉ាំបាយ
ថ្ងៃដែលខ្ញុំចោលណាត់នាងខ្ញុំក៏ចង់ឲ្យលេងវីយូឡុងដែរ មានវីយូឡុងអីមែនទេ ខ្ញុំគិតថានាងនឹងចូលចិត្តអីបែបនេះ ស្អីគេក្រែងឯងថាឯងមើលចិត្តអ្នកដទៃដឹងទេខ្ញុំចូលចិត្តអីឯងអត់ដឹងទេអី នាងមិនចូលចិត្តមែនទេ បើឯងធ្វើបែបហ្នឹងពិតមែនខ្ញុំមិនឆ្លើយយកព្រមទេខ្ញុំចង់ឃើញពេលឯងតែនតែង ហើយនាងគិតយ៉ាងម៉េច គិតអីទេយើងនៅតែមិនតាត់ដំណាក់កាលហ្នឹងទេណា និយាយស្អីខ្ញុំសំដៅលើរឿងមេរី ខ្ញុំសំដៅទៅលើរឿងរបស់មេរីហ្នឹងញ៉ាំសិនទៅញ៉ាំឲ្យចាំទៅកន្លែងមួយជាមួយគ្នាពេលមុនឯងនិយាយតែរឿងមេរីប្រាប់ខ្ញុំថាមេរីគឺខ្ញុំនៅអនាគតតាមពិតខ្ញុំមិនដែលជឿទេតែសុកខ្ញុំនឹកឃើញថាឯងធ្លាប់ប្រាប់ខ្ញុំថារូបភាពនៃមិត្តដំបូងដែលឯងបានឃើញគឺនៅទីនេះពេលនឹងឯងថាមានក្មេងស្រីម្នាក់រពឹសណាស់ពេលប៉ារបស់នាងទៅទិញការ៉េមក៏លួចឡើងដល់ត្រង់នេះតែម្នាក់ឯងមែនទេ ខ្ញុំមិនបាននិយាយអស់ដល់ថ្នាក់ហ្នឹងទេ ពេលនឹងឯងតាត់បានជាមួយក្មេងៗនៅត្រង់នេះសឹកក៏ឃើញរូបនិមិត្តឃើញក្មេងស្រីនេះធ្លាក់ចុះទៅឯងស្រែកខ្លាំងពីចម្ងាយថាប្រយ័ត្នណាក្មេងស្រីក៏ធ្លាក់ពិតមែនសំណាងដែលប៉ានាងមកដល់ចាប់តាន់ មិនក៏នាងដឹង ព្រោះខ្ញុំជាក្មេងស្រីហ្នឹងប្រយ័ត្នណា ពេលនឹងឯងស្រែកលើបាប់នេះខ្ញុំភ្ញាក់តតែធ្លាក់មក នាងនិយាយមែនទេមិនទៅរួចទៅវាស្អីចៃដន្យបែបនេះ ឯងនៅនិយាយជាមួយខ្ញុំនៅអនាគតបានលោកនេះមានមនុស្សជាច្រើនមិនបានជាខ្ញុំអីក៏ចៃដន្យបែបនេះ ដូច្នេះការទៅលើកមុនពេលដែលញ៉ាំឆ្នាំភ្លើងជាមួយនាងហើយខ្ញុំនិយាយរឿងរូបភាពនិមិត្តលើកដំបូងប្រាប់នាងនាងក៏នឹកឃើញទេមិនក៏នាងប្រាប់ខ្ញុំតាំងពីដំបូង បានពេលហ្នឹងខ្ញុំប្រាប់ឯងថាយើងមាននិស្ស័យនឹងគ្នាឯងពិតជាគិតថាខ្ញុំចង់ញ៉ាឯងហើយខ្ញុំប្រាប់ឯងមិនបាននោះទេ មាននិស្ស័យនឹងគ្នាពិតមែនពីមុនពេលនេះឬនៅអនាគតខ្ញុំក៏បានជួបនាង ដែលខ្ញុំធ្វើមិនប្រាប់ឯងព្រោះចង់ដឹងថាឯងស្រឡាញ់ខ្ញុំពិតមែនឬក៏អត់បើឯងស្រឡាញ់ខ្ញុំពិតមែននោះដែលយើងបានជួបគ្នាមកពីព្រំលិខិតបើជាព្រំលិខិតក៏គ្មានអ្វីមកបង្រត់យើងបានតែបើសិនជាទេវតាកំណត់ឲ្យយើងបានជួបគ្នាហើយមិនអាចដំណើរការបានល្អគិតធ្វើយ៉ាងម៉េចទៅមិនសាបគប់គ្នាអីយើងមានច្រកដូរពេលចាប់បានទេបើយើងមិនបាននៅជាមួយគ្នាយើងក៏ដូរវគ្គចាប់បានទេជួនកាលមានតែទេវតាទើបឲ្យចម្លើយយើងបានមិនថាអនាគតយ៉ាងម៉េចខ្ញុំមិនលែងដៃទៀតទេនឹងគ្រោះថ្នាក់ប៉ុណ្ណាយើងឆ្លងជាមួយគ្នាត្រូវតែកែប្រែបាន នេះជាចម្លើយរបស់ខ្ញុំ នេះក៏ជាចម្លើយរបស់ខ្ញុំដែរអរិនសួស្ដីញញឹមមកបែបនេះ happy អីគ្មានអីទេ អត់មានទេពិតជាមានអីហើយ ប្រាប់ហើយតែគ្មានអីអូខ្ញុំដឹងហើយឯងមានសង្សារហើយអត់ទេកុំចេះដឹងច្រើន នេះជាបែបនេះបញ្ជាក់ថាមានហើយឆាប់ប្រាប់មកអ្នកណាគេញ៉ាយចាយប៉ូលីសពួយជើងបាន លោកអើយប្រាប់ថាគ្មានទេកុំសួរច្រើន ណែកុំថាខ្ញុំមកប្រាប់ពួកឯងណាពេលព្រឹកពេលមកដាមមកវិញមុខកញើខ្មៅជើងអើកដែលខ្ញុំពាក់នេះទៅទៀតផងពួកឯងប្រយ័ត្នខ្លួនបន្តិចទៅ ធ្វើរបាយការណ៍រួចហើយមានក្តីថ្មីឲ្យខ្ញុំធ្វើមែនទេលោកស្រីអូខេទេស្វាមីលោកស្រីមានរឿងអីមែនទេ
ខ្ញុំទេរកគេមិនឃើញ ខ្ញុំគិតថាលែងមានអីហើយលោកស្រីថាទទួលស្គាល់រឿងមានស្រីបានឲ្យឱកាសគាត់ម្ដងទៀតឲ្យគាត់ទៅដោះស្រាយបញ្ហាខ្លួនឯង យើងបាននិយាយគ្នាហើយខ្ញុំឲ្យពេលគេច្រើនថ្ងៃដើម្បីលែងស្រីនឹងគេនៅនិយាយថាពេលនេះទៅឈប់ខាខូចមានស្រីញីទៀតតែកន្លងផុតច្រើនថ្ងៃហើយគេអត់ចូលផ្ទះតែទៅក៏មិនលើក ឬគាត់ត្រូវការពេលវេលាថែមដើម្បីចាត់ការបញ្ហា មិនដឹងដែរបើគេរើសយកស្រីនឹងខ្ញុំក៏ហាមគេមិនបានបែបនេះក៏ល្អដែរឲ្យពួកគេនៅជួបជុំគ្នាទៅ លោកស្រីចោះចាញ់ហើយ ខ្ញុំក៏មិនចង់តែធ្វើមិនទៅសុំឲ្យគេមកវិញមកព្រោះលើកមុនខ្ញុំចាប់រឿងនេះទាន់ហន់ខ្ញុំទប់ចិត្តមិនបានមិនចង់បាត់បង់គេតែលើកនេះនិយាយគ្នាហើយនៅតែធ្វើបែបនេះទៀតខ្ញុំក៏ធ្វើអីមិនបានខ្ញុំសម្រេចចិត្តឲ្យបើពី3ថ្ងៃទៀតគេនៅស្រួលមិនបានខ្ញុំក៏លែង ណែជាងជឿហងនាងកំទៅណា ខ្ញុំមិនទៅរកនាងមកដល់កន្លែងទេផ្ដេសផ្ដាស់ណា នាងកំទៅណាប្តីខ្ញុំមិននៅជាមួយនាងមែនទេ និយាយឲ្យស្រួលបន្តិចគេជាប្តីខ្ញុំទេនាងគ្រាន់តែជាស្រីក្រៅគេ ហើយសម្រាប់ថាគេទៅរកនាងឬអត់ គេអត់ចូលផ្ទះច្រើនថ្ងៃហើយគេថាតលេងលះនាង ខ្ញុំទេទៅក៏គេមិនលើឬក៏គេមានស្រីផ្សេង ស្រីផ្សេងអីបញ្ជាក់ថាក្រៅពីនាងគេនៅមានស្រីផ្សេងទៀតណា គេមានស្រីប្រហែលអ្នកនាងមិនដឹងទេហ៎ លោកស្រីក៏រកគេមិនឃើញហីឬមើលមានរឿងអីកើតឡើងមែន មានលេខទូរស័ព្ទស្រីអស់នឹងទេ បើមានមុខជាមិនមករកនាងទេនាងមិនព្រមប្រាប់ថាគេនៅណាមែនទេខ្ញុំប្តឹងបាត់មនុស្សចាំមើលនាងលាក់គេយ៉ាងម៉េច ល្អណាស់នាងទៅប្តឹងទៅខ្ញុំក៏ចង់ឃើញគេនៅនឹងមុំចង់មើលថាគេដោះស្រាយយ៉ាងម៉េច សួរគ្រប់ហាងអស់ហើយមើលកាមេរ៉ាក៏មិនឃើញគ្មានអ្នកណាឃើញគេគ្មានតម្រុយអីសោះ អរគុណណាស់បងសឺម៉ាដាមមិញបងសឺតែមកប្រាប់ថាជួបសពហាមលោកអធិការឡើងទៅមើលឲ្យជាសពប្រុសអាយុសកលស្វាមីលោកស្រីតែមើលនៅសល់ខ្មោចទេ មិនបាញ់ទៅស្នងការ តើសារខ្មោច ម៉ាដាម សភាពសម ភេទប្រុសពេលជួបសពគេពាក់អាវធំពណ៌ខៀវអាវក្នុងពណ៌សកម្ពស់ 1.7 ទៅ 1.8 ម៉ែត្រទម្ងន់ប្រហែលជា95គីឡូ ហេតុអីចាំប្រហែល ព្រោះពេលជួបសពអត់ឃើញក្បាលយើងជឿថាសពគួរតែអណ្ដែតមកពីខាងលើតែពេលសពត្រាំទឹកយូរពេកដៃទាំងសងខាងក៏ហើមប្រេះទើបយកកញ្ចៅដៃមិនបានទើបកំណត់ប្រភពមិនបាន គេ ចឹង មានរបស់ជាប់ខ្លួនអីខ្លះដែលអាចកំណត់ប្រភពបាន ឆែកឆេរមើលហើយគ្មានឃើញអ្វីទេសូម្បីតែចិញ្ចៀនរៀបការក៏គ្មាន ម៉ាដាមលើខ្លួនស្វាមីលោកស្រីមានអ្វីដែលកំណត់ប្រភពបានទេ គ្មានទេគួរតែគ្មានទេខ្ញុំមិនដឹង ម៉ាដាមសិស្សច្បងអ្នកប្តឹងមនុស្សបាត់រឿងរើដែលនាងប្រាប់ស្តៀងនឹងសភាពសពក៏នាំនាងមកមើលសាកសពទៅអញ្ជើញ លោកស្រីថាំងពេលនេះយើងកំណត់ប្រភពសពមិនទាន់បានទេទើបចង់សាកសួរថានាងចាំបានទេអ្នកដែលនាងប្តឹងបាត់មានលក្ខណៈពិសេសអ្វីដែរទេ ខ្ញុំមិនដឹងខ្ញុំចាំបានហើយមុនស្វាមីខ្ញុំបាត់ខ្លួនគេត្រូវរបស់ក្នុងផ្ទះធ្លាក់ត្រីជើងខាងឆ្វេងគេមេជើងគេមានកក់ឈាម ខេនមើលជើងឆ្វេងគេបន្តិចទៅ គាត់ពិតមែន
អើយប្រយ័ត្ន អង្គុយចុះសិនទៅ ម៉ាដាមដែលស្រីនៅនិយាយអាចពិតក៏ថាបាននៅអះអាងមិនបានថាជាសັບស្វាមីលោកស្រី ខុសពេញមួយជីវិតខ្ញុំខុសទាំងអស់ក្នុងឋានៈខ្លួនជាស្រីខ្ញុំមានកូនមិនបានពេលជាមេគេកូនចៅរបស់ខ្ញុំក៏ជាមនុស្សធ្វើទរណកម្មប្រពន្ធពេលខ្ញុំជាប្រពន្ធខ្ញុំគ្រប់គ្រងប្តីខ្លួនឯងមិនបានគេមានស្រីតើតើនាងនឹងមានផ្ទៃពោះក៏ខ្ញុំនៅទ្រាំតែនាងនឹងប្រាប់ខ្ញុំថាប្តីខ្ញុំនៅមានស្រីនៅខាងក្រៅទៀតតែខ្ញុំមិនដឹងអីសោះខ្ញុំចាំសពប្តីខ្លួនឯងមិនបានផងតែសហាយចាំបានខ្ញុំជាប្រពន្ធគេសុទ្ធតែចាំមិនបានហេតុអីទៅហេតុអីខ្ញុំបរាជ័យបែបនេះការពិតខ្ញុំធ្វើអីខុសទៅ